សូមសាកកំប្រែពីពុកម៉ែបងប្អូនប្រិយមិត្តអោកគ្នាសូមតាមដានជាមួយនៅព័ត៌មានឆ្នើម RMU របស់ខ្ញុំមកថ្ងៃនេះក៏សូមធ្វើការលេចចោតនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាខំតេភ័យមិនមែនចង់ឆ្លៀនពៀនទេតែច្រឡំដៃបាញ់មីស៊ីលចូលដីប្រទេសគេទីបំផុតចេញមុខមកហើយបាទពុកម៉ែបងប្អូនប្រិយមិត្តអោកគ្នា សូមកុំភ្លេចបាទជួយចុចស៊ែម្នាក់មួយ Subscribe ពីជ یو និងរੂកណ្ដឹងបាទដើម្បីទទួលបាននៅ program ថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយសណ្ដាប់ជាមួយខ្ញុំបាទដោយតតានីសបាទរដ្ឋាភិបាលឥណ្ឌាបានសម្្រាច់សេចក្តីថ្លែងការណ៍ លើការដើម្បីសម្ទោសចម្ពូការច្រឡំបាញ់មីស៊ីលចូលទៅក្នុងប្រទេសប៉ាស៊ីស្ថានកាលពីប្រហែលថ្ងៃមុននេះបើតាមការចែងផ្សាយដោយសារព័ត៌មាន RT នៅថ្ងៃសៅរ៍ទី12ខែមីនាឆ្នាំ2022ជំវិញឆេទការកាងលើក្រសួងការបរទេសឥណ្ឌា កាលពីថ្ងៃសុក្រសប្តាហ៍នេះបានផ្ដោការបកស្រាយជាងដូចនេះថានៅថ្ងៃទី9ខែមីនាឆ្នាំ2022កម្ពុងការពិនិត្យថែទាំជាប្រចាំមួយបัญហាប្រចាំទីបានកើតឡើងដែលនាំឲ្យមានការចរឡំបាញ់មីស៊ីលហើយមីស៊ីលនោះបានធ្លាក់នៅក្នុងទឹកដីប៉ាគីស្ថាន កាន់ນະអุปតហេតុនេះគឺគួរអសោកស្ដាយមែនតេនោះគឺសំតោះវាជារឿងធុស្រាក្នុងចិត្តផងដែរដាកំពុងមាននរណាម្នាក់សំតោះដាពងមាននរណាម្នាក់រងគ្រោះធ្នាក់ឬបាត់បង់ជីវិតក្រសួងការពារជាតិឥណ្ឌាបានបន្ថែមថារដ្ឋាភិបាលឥណ្ឌាបាន បញ្ជាឲ្យបើការស៊ើបអង្កេតករណីនេះជាបន្តនិងប្រកបដោយការយកចិត្តដាក់ខ្ពូកបំផុតគូបញ្ជាក់ថាកាលពីថ្ងៃប្រហស្សសប្តាហ៍នេះបាគីស្ថានបានប្រកាសវិវធូហោះហើរមួយអាចជាគ្រាប់មីស៊ីលដែលមានប្រភពចាញ់ទៅប្រទេសឥណ្ឌាហោះធ្លាក់ចុះក្នុងទឹកដីរបស់ខ្លួន ក <laughs> ្រោចការត្រួតពិនិត្យជាបាត់ THOM ប៉ាគីស្ថានសង្ស័យថាវត្ថុនោះជាវិសិលល្បឿនលឿនជាងសម្ឡេងប្រភេទបានចែក២ផ្ទៃអាកាសទៅកាន់ផ្ទៃអាកាសតែមិនត្រូវបានកំណត់ដោយអាចផ្ទុះឡើងទីក្រុងអ៊ីស្លាមម៉ាសតូទីក្រុងអ៊ីស្លាមម៉ាដា បានព្រមមានឥណ្ឌាពីផលវិបាកនឹងតទூជឲ្យចាត់វិធានការដើម្បីបញ្ជាហេតុការណ៍បែបនេះងារពេលអនាគតឲ្យទៀមទាឲ្យមានការបកស្រាយច្បាស់លាស់ចេញពេញលិញពីទីក្រុង New Delhi បាទពុកម៉ែបងប្អូនប្រិយមិត្តអោកគ្នាបាទថ្មីចាស់តែម្ដងទៀតហើយដោយមីស៊ីលបឿនលឿនជាងសម្លេងរបស់ឥណ្ឌា បានស្រឡំដៃបាញ់ធ្លាក់ទៅក្នុងប្រទេសប៉ាគីស្ថានពេលនេះបាទរដ្ឋាភិបាលឥណ្ឌាចេញមកបកស្រាយទៅកាន់រដ្ឋាភិបាលរបស់ប៉ាគីស្ថានហើយបាទចុងបញ្ចប់នៃព័ត៌មាននេះរាល់កំហុសកខឆ្គងទាំងឡាយឬក៏មានពាក្យលោកខ្វាកខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះគសុំមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណសូមជម្រាប